ប្រធានសេចក្តីជំនឿជាទីមេត្រីបាទគណៈនេះលោកអ្នកតាមដានទស្សនាបទទំនឹងព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិសំខាន់សំខាន់ជាច្រើនបាទនៅក្នុងម៉ោងផ្សាយ កម្ពុជានៅទូទាំងប្រទេសរូបវិធីបិទជុំបិណ្ឌវត្តអារាមនានាពង្រឹងវិធានការអនាមัยបង្ការកូវីដ-19គណៈពុទ្ធបរិស័ទមកធ្វើបន់ច្រើនអាជីវកម្មផ្សារធំថ្មីមួយចំនួនបើកលក់ធម្មតាក្នុងខែជុំធំគណៈអធិតិជនភ្នាក់ងារជាពលរដ្ឋខ្មែរនឹងចិនសម្ដេចតេជោអំពាវនាវឲ្យពលរដ្ឋប្រយ័ត្នអគ្គិភ័យបដាលមកពីការដុតធូបទៀននៅក្នុងខែជុំ ត្រូវទស្សនិកជនជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធី ហើយអ្វីសំខាន់ខ្ញុំឃើញថាមានយុវជនរបស់យើងមានការចាប់អារម្មណ៍ទៅនឹងការធ្វើបុណ្យទានក្នុងឆ្នាំនេះទេពីព្រោះថាឥឡូវនេះដោយសារតែគ្រោះនៅក្រោមដំបូលសុខសន្តិភាពប្រជារដ្ឋរបស់យើងទោះបីជាជួបនឹងបញ្ហាខ្លះយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅតែមានឆ្លៀតពេលវេលានិងគឺការបរិច្ចាគនៅថវិកាដោយមានសទ្ធាជ្រះថ្លាដែលយកនៅទៅទៀនទេវត្ថុក៏ដូចជាចង្ហាន់បណ្ឌបាតយកទៅគេនៅព្រះសង្ឃដើម្បីឧទ្ទិសវ